វិញនេះឥឡូវសូនជាសាថ្មីម្ដងទៀតនេះសូនកាត់ថ្មីនេះកន្លះនេះកន្លះឲ្យមកកងអត់កាត់ថ្មីហ្នឹងហើយនេះកន្លះឃើញអត់អូខេនេះកន្លះឲ្យមានឃើញអានេះមកកងទៀតឃើញអត់ឃើញក្រោមហ្នឹងកាត់ថ្មីពាក់កណ្ដាលមក1អូខេអាហ្នឹងខ្ញុំយកពីរនេះកាត់ថ្មីពាក់កណ្ដាលមកយើងលុបឆ្កលឆ្កលតិចតិចហ្នឹងមកឆ្កលឆ្កលឆ្កលហើយកុំឲ្យឡើងទៅដល់ទៅពេកគឺត្រង់ពាក់កណ្ដាលឲ្យសូនហ្នឹងមកទៅកន្លះឆ្កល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 គាត់ច្រឡំលេខគាត់វិញនេះឆ្កលឆ្កលអីហ្នឹងមកបើថាអត់ស៊ីទេបើថាអីហ្នឹងបើថាឆ្កលទៅអត់ស៊ីដាច់ឃើញនៅវានៅស្នាតិចតិចយល់អត់អញ្ចឹងយើងឡើងម្លេះទៀតមកយើងយើងឆ្កលតិចតិចហ្នឹងទៀតមកឆ្កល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 យើងឆ្កលយើងឆ្កលយើងប្រើតែ5ថ្មិញឡើងនេះហ៎យើងអាចឆ្កលទៅអស់ចេះហ៎យើងឆ្កលប្រើតែ5ថ្មិញនេះបើដាច់យើងឆ្កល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 បើថាស៊ីទៀតឡើងទៀតមកឆ្កលឆ្កលជិះមកឆ្កលឆ្កលវិញវិញឆ្កលឆ្កលឆ្កលមកបើថាដាច់អស់ហើយតើមកហើយបន្តមកលេខភ្លេច2សិនអីអូភ្លេច1យកលេខ1សិនលេខ1សិនអាយអាយទៅណាលើណាចូលមកហើយកលេខ1មកខ្លាច់បោះថ្មីមកនេះអាហ្នឹងមកលេខកន្លះនេះមួយកន្លះនៅលើនេះបោះប្រហែលមកឲ្យក្បែរលេខ2មកហ្នឹងហើយប្រហែលក្បែរលេខ2មកតើមកយកកាច់ពាក់កណ្ដាលមកបាច់កាច់ក្បាលហ្នឹងបាច់កាច់ក្បាលយើងពាក់លេខកន្លះមកលេខកន្លះយកមកកន្លះកាច់ថ្មីបោះឲ្យក្បែរលេខ1កន្លះក្បែរលេខ1កន្លះអត់ឲ្យដល់លេខ1កន្លះឯងពីក្បែរក្បែរប៊ីសប៊ីសមួយចឹងមកមួយកន្លះនេះខ្សែនេះណ៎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 គេដាក់មួយកន្លះប៉ុណ្ណាណីហ្នឹងលេខ2នៅលើឯងចឹងមកហើយក្បែរមួយកន្លះហ្នឹងមកឃើញអត់ក្បែរមួយកន្លះហ្នឹងមកតមកវាមិនឃើញស្នាមលេខកន្លះយើងអត់លុបទេណាមិញស្នាមលេខកន្លះហ្នឹងអូខេអូខេយកមើលឃើញស្នាមឲ្យខ្មៅមកជួលហ៎ពេលយើងកាត់ហ៎យើងកាត់ឆ្វេងពាក់កណ្ដាលមកកាត់ឆ្វេងពាក់កណ្ដាលយើងលុបឆ្កលឆ្កលមកនេះឲ្យអានេះមួយកន្លះអានេះលេខ1យើងឆ្កលឆ្កលមកអាមិញលេខ1យើងកាត់ឆ្វេងហ្នឹងលេខ1ណាលេខកន្លះកាត់ឆ្វេងលេខ1យើងត្រឹមហ្នឹងហើយអញ្ចឹងកាត់ឆ្វេងពាក់កណ្ដាលវាស្មើហ្នឹងពាក់កណ្ដាលលេខកន្លះគេពាក់កណ្ដាលដល់លេខ1ហ៎អញ្ចឹងយើងឆ្កលឡើងហ្នឹងមកកុំឲ្យដល់លេខ1យល់អត់កោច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 ពាក់កណ្ដាលមកនេះកោចសំនៀងឃើញគូគាត់នេះហ្នឹងខ្ញុំរៀនកាលមុនគេគូចឹងឲ្យខ្ញុំមើលកោចឯហ្នឹងមកមិនថាដាច់ទេយើងឡើងថ្មិញបន្តិចមកឃើញទេបើថាដាច់ស៊ីទៀតតែដល់ពេលយើងកាច់ថ្មិញឡើងហ្នឹងវាដាច់ហាមឲ្យឈោះដល់នេះកុំឲ្យដល់ដល់លេខ1នឹងក្រុមនឹងបន្តិចយើងអាចដល់លេខ1ឯងលេខ1នេះនិយាយថាដំបូងយើងលុបពាក់កណ្ដាលលេខ1ឯងអញ្ចឹងដល់ពេលយើងកាច់ថ្មិញយើងក្រុមពាក់កណ្ដាលលេខ1ហ្នឹងទៀតពាក់កណ្ដាលឃើញអត់ពាក់កណ្ដាលអានេះលេខ1នៅលើនេះហ៎អានេះពាក់កណ្ដាលលេខលុបមិញខ្ញុំកាច់ឃើញពាក់កណ្ដាលមិញហ្នឹងខ្ញុំកាច់លុបខ្ញុំអស់ពាក់កណ្ដាលដល់លេខ1ហ៎អញ្ចឹងយើងឡើងខ្ញុំមួយទៀតវាសៀដាច់ឆ្កលឆ្កលឯហ្នឹងតិចទៀតមកមើលថាឆ្កលហ្នឹងវាថាយើពេលយើងឆ្កលអាយើងកាច់ឃើញឡើងហ្នឹងកុំឲ្យដល់ពាក់កណ្ដាលដែលយើងលុបមិញយើងកាច់មុនហ្នឹងម្ដងហ៎អញ្ចឹងអត់ឲ្យដល់ហ្នឹងទៀតទេដល់ហ្នឹងទៀតវាឃើញស្នាមហ៎ហ្នឹងហើយអញ្ចឹងយើងយកក្រុមនឹងបន្តិចមកយកទៅជើងវាហ្នឹងហើយបងជើងស្នាមវាហ្នឹងទៅដែរស្នាមលុបអាហ្នឹងហ្នឹងហើយលុបអាហ្នឹងនេះយើងស្កលអីហ្នឹងមកតែកុំឲ្យដកលេខកណ្ដាលបដានេះកុំឲ្យដកនេះអាកណ្ដាលហ្នឹងមានថាអានេះលេខ1អានេះកណ្ដាលអានេះលេខកណ្ដាលហ្នឹងហើយអញ្ចឹងពេលយើងកាច់លេខ1ដល់ពេលយើងលុបយើងលុបលេខកណ្ដាលយើងអត់ឲ្យបោះដល់លេខ1ហ្នឹងឯងយើងលុបដល់ពេលយើងបោះពុំទៅមិនខ្ចាំឲ្យដល់លេខ1ហ្នឹងឯងសោះពាក់កណ្ដាលលេខ1ហ្នឹងយល់អត់វាពាក់កណ្ដាលហើយមួយកន្លះលេខ1ពាក់កណ្ដាលលេខ1នេះពាក់កណ្ដាលអញ្ចឹងយើងលុបមកពាក់កណ្ដាលទៅដល់ពេលយើងកាច់ឈ្មោះឡើងអតង់ទៀតយើងទៅក្រុមនឹងទីទៀត